កម្មកររាប់ពាន់នាក់បានធ្វើកោតកម្មតវ៉ាបិទផ្លូវដោយសារតែថៅកែរោងចក្រលួចផ្អាកដំណើរការរោងចក្រតំណាងសហជីពកម្មករចាប់ផ្ដើមព្រួយបារម្ភពីផលប៉ះពាល់ពេលសហគមន៍អឺរ៉ុបនិងអាមេរិកបញ្ឈប់ការអនុគ្រោះពន្ធនាំចេញសម្លៀកបំពាក់ពលរដ្ឋខ្មែរនៅប្រទេសអូស្ត្រាលីគ្រោងធ្វើមហាបាតកម្មទាមទារឲ្យដោះលែងលោកកម្មសខាក្រុមប្រឹក្សាឃុំព្រែកជីកបកប្រឆាំងនៅខេត្តបាត់ដំបងកិច្ចរកទីកន្លែងសុវត្ថិភាពលាក់ខ្លួនដោយសារតែត្រូវបង្ខំឲ្យចូលបកកាន់អំណាចរួមនឹងព័ត៌មានដទៃទៀតរបស់ទូរទស្សន៍អាស៊ីសេរីសម្រាប់ថ្ងៃសុក្រទី1ខែធ្នូឆ្នាំ2017បាទពីរដ្ឋធានី Washington ខ្ញុំបាទមួងណារ៉េតសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងនៅក្នុងកម្មវិធីផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាបាទលោកអ្នកនាងជាទីមេត្រីក្រុមកម្មកររាប់ពាន់នាក់ដែលនៅរោងចក្រសំទោសរាប់រយនាក់នៅរោងចក្រ EVC Menda Footwear ហើយដែលស្ថិតនៅក្នុងសង្កាត់ចោមចៅរាជធានីភ្នំពេញនោះក៏បានប្រមូលផ្ដុំគ្នាធ្វើបាតកម្មបិទផ្លូវវែងស្រេងតាំងតែពីព្រឹករហូតដល់រសៀលនៅថ្ងៃទី1ខែធ្នូដើម្បីទាមទារលក្ខខណ្ឌការងារមួយចំនួនកម្មការនីម្នាក់រៀបរាប់ថាលក្ខខណ្ឌការងារដែលពួកគេចង់បាននោះគឺចង់ឲ្យថៅកែរោងចក្រឈប់រដ្ឋបិទកម្មករខ្លាំងពេកដូចជាពេលឈឺឬក៏សុំច្បាប់ឈប់សម្រាកជាដើមកញ្ញាថាកន្លងមករោងចក្រមិនចង់ឲ្យកម្មករឈប់នឹងព្រមានបញ្ឈប់ការងារជាដើមបាទទោះជាយ៉ាងនេះក្តីការតវ៉ានេះក៏បានស្បាយទៅវិញនៅម៉ោងប្រមាណ5ល្ងាចថ្ងៃដដែលនេះក្រុមកម្មករបានផ្អាកធ្វើបាតកម្មដោយថានឹងបន្តការតវ៉ានៅថ្ងៃស្អែកទៀតបើសិនជាអាជ្ញាធរនិងថៅកែរោងចក្រមិនព្រមរកដំណោះស្រាយជូនពួកគាត់នោះទេបាទលោកអ្នកនាងជាទីមេត្រីតំណាងសហជីពកម្មករចាប់ផ្ដើមព្រួយបារម្ភពីផលប៉ះពាល់ពេលដែលសហគមន៍អឺរ៉ុបនិងអាមេរិកបញ្ឈប់ការអនុគ្រោះពន្ធនាំចេញសម្លៀកបំពាក់ក្តីព្រួយបារម្ភនេះបន្ទាប់ពីសហគមន៍អន្តរជាតិកោតទោសរដ្ឋាភិបាលកម្ពុជាយ៉ាងខ្លាំងចំពោះទង្វើធ្វើទុកបុកម្នេញគណបកប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនៅកម្ពុជាសមាគមរោងចក្រកាត់ដេរនៅកម្ពុជាជាម៉ាក់នៅថ្ងៃសុក្រទី1ខែធ្នូនេះក៏បានអំពាវនាវឲ្យអ្នកទិញកុំបញ្ឈប់ការទិញសម្លៀកបំពាក់និងទំនិញក្រោមការអនុគ្រោះពន្ធព្រោះការបញ្ឈប់ទិញទំនិញទាំងនេះនឹងមានផលប៉ះពាល់ដល់កម្មកររោងចក្ររាប់សែននាក់ក្តីកង្វល់ពីផលប៉ះពាល់នេះក៏ត្រូវបានក្រុមប្រឹក្សាសហជីពកម្ពុជាលើកឡើងនៅក្នុងលិខិតសុំជួបឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាផងដែរតំណាងក្រុមប្រឹក្សាសហជីពកម្ពុជាគឺលោកតលផាន់មឿងសរសេរនៅក្នុងលិខិតថ្ងៃទី29ខែវិច្ឆិកាដោយសំណូមពរឲ្យអាមេរិកកុំបញ្ឈប់ការទិញផលិតផលសម្លៀកបំពាក់កាត់ដេរនិងស្បែកជើងរួមទាំងផលិតផលផ្សេងៗទៀតពីកម្ពុជាចូលទីផ្សារសហរដ្ឋអាមេរិកបាទជាង 60% នៃការនាំចេញផលិតផលវាយនភ័ណ្ឌរបស់កម្ពុជាទៅពិភពលោកគឺនាំចេញទៅទីផ្សារអឺរ៉ុបនិងសហរដ្ឋអាមេរិកដែលទំហំទឹកប្រាក់សរុបគឺប្រហែល$6000 លានក្នុងមួយឆ្នាំបាទឥឡូវនេះយើងនឹងជួបសម្ភាសផ្ទាល់ជាមួយនឹងប្រធានសហជីពការងារកម្ពុជាលោកអាត់ធុនដើម្បីដឹងព័ត៌មានបន្ថែមពីស្ថានភាពទូទៅនៅកម្ពុជាបាទជំរាបសួរលោកអាត់ធុនបាទជំរាបសួរបាទលោកអាត់ធុនឃើញថាកម្មករចាប់ផ្ដើមមានការផ្ទុះតវ៉ាតាក់ទងជាមួយនឹងលក្ខខណ្ឌការងារដោយសារតែកែរោងចក្រហ្នឹងគាត់ផ្លាស់ប្ដូរតកែឬក៏ដោយសារតែដឹងមុនដោយលោកជាមនីបានផ្ដល់បទសម្ភាសន៍មុននេះថាអាចមកពីការដឹងស្ថានភាពថានឹងមានការឈប់បញ្ជាទិញអីរោងចក្រមិនអាចដំណើរការបានតទៅទៀតទើបមានការចង់បិទរោងចក្រអីអញ្ចឹងតើទស្សនវិជ្ជារួមនៅរោងចក្រកាត់ដេរដែលក្រោមការគ្រប់គ្រងជាមេសហជីពនៅស្រុកខ្មែរនោះលោកយល់យ៉ាងណាដែរស្ថានភាពទូទៅរបស់កម្មករជុំវិញស្ថានភាពនយោបាយចុងក្រោយនេះបាទយើងបានតាមដានស្ថានភាពនយោបាយនេះដោយយកចិត្តទុកដាក់ហើយយើងឃើញថានៅតាមរោងចក្រសហគ្រាសមួយចំនួនមិនថាតែកម្មករទេដូចជាខាងតកែក៏ដោយឬក៏ខាងតំណាងខាងរដ្ឋបាលក៏ដោយគឺតែងតែមានការលើកឡើងថា
បើសិនជាមានការដកការបញ្ជាទិញឬក៏បិទការនាំចូលទៅសហគមន៍អឺរ៉ុបឬសហរដ្ឋអាមេរិកហ្នឹងគឺបញ្ហាធំហើយកើតឡើងប្រហែលជាពិបាកនៅក្នុងការដោះស្រាយមែនទែនមិនដឹងថាទំហំនៃបញ្ហាហ្នឹងវាដល់កម្រិតណាបើសិនជាមានកើតឡើងមែននេះគឺជាស្ថានពេលបច្ចុប្បន្ននេះប៉ុន្តែយើងមកគិតថានៅក្នុងឆ្នាំ2017នេះព្រោះតាមការគិតរបស់ខ្ញុំគិតថាប្រហែលជាមិនទាន់មានបញ្ហាទេព្រោះនៅសល់តែរយៈពេលមួយខែទៀតនេះគឺវាផុតឆ្នាំ2017ហើយប៉ុន្តែវាអាចនឹងដល់ឆ្នាំ2018វាអាចនឹងមានបញ្ហាអ្វីដែលខាងសហជីពក៏ដូចជាខាងក្រុមហ៊ុនឬខាងអ្នកពាក់ព័ន្ធមានការព្រួយបារម្ភវាអាចនឹងមានកើតឡើងលោកអាត់ធុនដោយសារតែការដែលព្រួយបារម្ភនេះមែនតើទៅគាត់ធ្វើនៅពេលដែលសហគមន៍អន្តរជាតិកំពុងតែគម្រាមថានឹងដាក់ទណ្ឌកម្មជាពិសេសគឺសហគមន៍អឺរ៉ុបក៏ដូចជាខាងប្រទេសស៊ុយអែតនឹងហើយនៅសហរដ្ឋអាមេរិកផងដែរព្រោះស៊ុយអែតដែលមានអ្នកបញ្ជាទិញមួយដ៏ធំគឺក្រុមហ៊ុន H&M ក៏មានការពិចារណាឡើងវិញនៅក្នុងរឿងនេះដែរដោយសារតែរដ្ឋាភិបាលស៊ុយអែតបានព្រមានរដ្ឋាភិបាលកម្ពុជាហើយថាចាប់ពីដើមឆ្នាំ2018នេះទៅគឺនឹងពិចារណាឡើងវិញរាល់ទំនាក់ទំនងជាមួយនឹងរដ្ឋាភិបាលកម្ពុជាអាចនឹងរួមជាមួយនឹងការបន្ធូរបន្ថយការអនុគ្រោះពន្ធនឹងផងដែរខ្ញុំសំណួរទី2នេះគឺតកតងជាមួយនឹងទស្សនវិជ្ជារួមថាតើការដែលរោងចក្រកាត់ដេរការអនុគ្រោះពន្ធនឹងចំពោះប្រធានសហជីពផ្ទាល់ដូចលោកអញ្ចឹងយល់ថាវាអាចមានការផ្សារភ្ជាប់ទៅនឹងបញ្ហានយោបាយនិងការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យដែរទេឬក៏គិតថាជារឿងផ្សេងដាច់ដោយឡែកបាទចំពោះខ្ញុំយល់ឃើញថាអ្វីដែលសហគមន៍អឺរ៉ុបដូចជាសហរដ្ឋអាមេរិកបានផ្ដល់ការអនុគ្រោះពន្ធនៅកម្ពុជាគឺប្រកបណាស់ដោយសារតែកម្ពុជាយើងបានបដូររបបនយោបាយពីកុម្មុយនីសមកប្រជាធិបតេយ្យហើយនៅក្នុងនោះលក្ខខណ្ឌមួយទៀតដែលភ្ជាប់ទៅនឹងសិទ្ធិប្រជាធិបតេយ្យនេះគឺថាការគោរពសិទ្ធិមនុស្សសិទ្ធិការងារគឺជាគោលការណ៍សំខាន់ផងដែរនេះគឺអ្វីដែលខ្ញុំបានធ្លាប់តាមដានតាំងពីជាង10ឆ្នាំមកគឺថាកម្ពុជាគឺយើងបានលក្ខខណ្ឌការងារនិងការអនុវត្តនូវសិទ្ធិប្រជាធិបតេយ្យដែលដូរទៅនឹងការរៀបចំធ្វើពាណិជ្ជកម្មនៅក្នុងប្រទេសកម្ពុជារបស់យើងព្រោះយើងអត់មានវត្ថុធាតុដើមឬក៏ឱកាសដែលមានការប្រកួតប្រជែងច្រើនដូចជានៅក្នុងប្រទេសមួយចំនួនទេបាទលោកអាត់ធុនបើតាមមើលគឺនៅក្នុងរោងចក្រនៅក្នុងប្រទេសកម្ពុជាគឺភាគច្រើនលើសលប់គឺជាក្រុមហ៊ុនឬក៏រោងចក្ររបស់ចិននិយាយរួមគឺផលប្រយោជន៍ដែលបានគឺទៅប្រទេសចិនច្រើនជាងប្រទេសកម្ពុជាដោយសារតែកម្មករបានផលពីប្រាក់បៀវត្សដ៏តិចតួចតែប៉ុណ្ណឹងឯងក៏ប៉ុន្តែក្រុមហ៊ុនធំៗរបស់ចិនគឺជាម្ចាស់គ្រប់គ្រងរោងចក្រហ្នឹងស្ទើរតែទាំងអស់ចុះបើសិនជាហេតុដូច្នេះបើយើងមើលបើសិនជាមានការដាក់សម្ពាធឬក៏ឈប់បញ្ជាទិញនោះអ្នកដែលខាតបង់គឺជាប្រទេសចិនប៉ុន្តែនៅក្នុងពេលជាមួយគ្នានេះប្រទេសចិនហាក់បីដូចជាមិនសូវជាយកចិត្តទុកដាក់ខ្លាំងទៅលើបញ្ហានយោបាយនៅស្រុកខ្មែរទេនៅក្នុងពេលដែលសហគមន៍គុំអន្តរជាតិកំពុងតែថ្កោលទោសរដ្ឋាភិបាលកម្ពុជារដ្ឋាភិបាលចិននោះនៅតែបដិញ្ញាថានៅគ្រប់គ្រងរដ្ឋាភិបាលកម្ពុជាតើការដែលកម្ពុជាពឹងពាក់ទៅលើចិនហើយចិនមានរោងចក្រច្រើននៅប្រទេសកម្ពុជាតើអាចនឹងបានចំណេញផលអីដែរទេពីការនាំចេញសម្លៀកបំពាក់ទៅប្រទេសចិនឬក៏យ៉ាងម៉េចដែរបាទតាមពិតកម្ពុជាយើងបើយើងពិនិត្យមើលផលិតផលសម្លៀកបំពាក់នេះគឺយើងមើលវត្ថុធាតុដើមដែលយើងនាំចូលនិងវត្ថុដែលពាក់កណ្ដាលសម្រាប់ផ្សេងៗនេះវារហូតដល់ជិត60%ជាង60%ទៅហើយអញ្ចឹងកម្លាំងដែលផលិតដែលអាចនិយាយថាតម្លៃផលិតតម្លៃដែលធ្វើនៅក្នុងស្រុកខ្មែរហ្នឹងគឺវាបានតែប្រមាណ30%ជាងទេអញ្ចឹងវត្ថុធាតុដើមមួយចំនួនធំនោះយកមកប្រទេសចិននៅសហគមន៍អាស៊ានហ្នឹងហើយការនាំចេញនៅសម្លៀកបំពាក់នេះគឺខ្ញុំគិតថាបើមានការបិទទី1គឺតកែរោងចក្រដែលជនជាតិចិនឬក៏ការនាំចូលនៅផលិតផលដើមឬក៏អាចនិយាយថាវត្ថុធាតុដើមនេះគឺថាមានបញ្ហាទៅប្រទេសដែលនាំចូលនឹងដែរប៉ុន្តែខ្ញុំសូមបញ្ជាក់គិតមើលទីផ្សារមូលជាប្រទេសមួយដែលប្រកួតប្រជែងប្រទេសកម្ពុជាដែរនៅក្នុងការនាំអីវ៉ាន់ទៅសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិករួមទាំងនៅកាណាដាព្រោះយើងមើលចិននាំចេញជាង50%នៃទំហំទីផ្សារពិភពលោក
ចំណែកកម្ពុជាបើយើងគឺនាំចេញប្រមាណ 1.7 ទៅ 2% ហើយបើសិនជាកម្ពុជាយើងមិនអាចនាំចេញបានប្រហែលជាចិននៅតែអាចបង្កើននៃការនាំចេញខ្ញុំគិតថាចិនដូចជាមិនខាតការនាំចេញទេប៉ុន្តែតកែរោងចក្រដែលធ្វើនៅស្រុកខ្មែរអាចនឹងខាតព្រោះគាត់ត្រូវការទិញនៅវត្ថុធាតុដើមឬក៏ផលិតនៅក្នុងប្រទេសកម្ពុជានេះគឺជាមើលទស្សនវិជ្ជាពីរចិនខាតផងចំណេញទៅដល់រដ្ឋថាវិបាលចិនតែម្ដងបើតាមខ្ញុំពិនិត្យមើលហើយមិនថាចិននៅប្រទេសមួយចំនួនឧទាហរណ៍ជានេះមិនមានការនាំចេញអញ្ចឹងវៀតណាមបង់ក្រាបដែរឬក៏ប្រទេសថៃឬក៏ប្រទេសភូមាប្រទេសមួយចំនួនដែលយកចំណែកទីផ្សារពីកម្ពុជាក៏គេចំណេញដែរអញ្ចឹងខ្ញុំគិតថាបញ្ហានេះគឺវាជាប់ពាក់ព័ន្ធគ្នាដោយសារតែការធ្វើពាណិជ្ជកម្មជាលក្ខណៈអន្តរជាតិហើយខ្សែសង្វាក់ផលិតកម្មហ្នឹងគឺវាជាប់តាក់ទងផលិតពីប្រទេសមួយទៅប្រទេសមួយហើយយើងក៏នាំចេញទៅលក់នៅសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកដែរប៉ុន្តែបន្ទាប់ពីកម្មតកែមានផលវិបាកតកែមិនអត់បាយឬក៏តកែមិនបញ្ហាគាត់ថាខាតចំណេញឬក៏អត់បានធ្វើសទ្ធិដែលមានចំណូលធំប៉ុន្តែបើកម្មករយើងវិញទៅពេលតែមានបញ្ហាខ្ញុំគិតថាប្រហែលជាឧបសគ្គខ្លាំងព្រោះដោយសារតែពីបច្ចុប្បន្នតាមការអង្កេតរបស់ខ្ញុំគឺការពឹងពាក់ទៅលើការធ្វើការផ្នែកកាត់ដេរនេះគឺកម្មករជិត1លានអ្នកហើយអ្នកដែលទទួលផលប្រយោលហ្នឹងគឺជិត2លានអ្នកតាំងពីអ្នកលក់ដូរអ្នកជួលផ្ទះអ្នកផលិតតំណែងអីវ៉ាន់សពសារពើហ្នឹងគឺថាសិតតែអ្នកទទួលផលពីវិស័យឧស្សាហកម្មកាត់ដេរនេះបើសិនជាវិស័យនេះកើតឡើងគាត់ថាមានបញ្ហាហើយអ្វីដែលបញ្ហាធំបំផុតនោះគឺថាកម្មករភាគច្រើននោះគឺសិតតែខ្ចីលុយធនាគារទៅក្នុងគោលបំណងប្រើប្រាស់សម្រាប់ការងារមួយចំនួនរបស់គាត់ជារឿងផ្ទាល់ខ្លួនរបស់គាត់ហើយគាត់បានពឹងពាក់ទាំងស្រុងទៅលើចំណូលពីការធ្វើការនៅក្នុងវិស័យឧស្សាហកម្មកាត់ដេរនេះក៏ជាឧបសគ្គមួយទៀតដែលខ្ញុំគិតថាជាហានិភ័យខ្ពស់ទៀតបន្ទាប់ពីការរស់នៅបន្ទាប់ពីជីវភាពប្រចាំថ្ងៃប៉ុន្តែពាក់ព័ន្ធនឹងបញ្ហាធនាគារវាអាចប្រឈមទៅដល់ការដូចថាគម្រាមកំហែងទៅដល់ការរឹបអូសអីផ្សេងទៀតវាអាចមានឡើងបើសិនជាមានបញ្ហានឹងកើតឡើងមែនបាទតាមពិតទៅផលវិបាកមួយដ៏ធំបំផុតមិនមែនចំពោះតែកម្មករទេគឺចំពោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែម្ដងដោយសារតែការសន្យាដំឡើងប្រាក់ខែហ្នឹងដល់ទៅ$170ហើយដំឡើងចាប់ពីឆ្នាំ2018នេះទៅដូច្នេះបើសិនជាមានការបញ្ឈប់ការអនុគ្រោះពន្ធហ្នឹងការសន្យា$170នឹងមិនបានដូចបំណងហើយនឹងមានបញ្ហាការផ្ទុះការតវ៉ាអីនឹងមានការពិបាកនៅក្នុងការទប់ស្កាត់ឬក៏នៅក្នុងការដោះស្រាយចំពោះលោកជាប្រធានសហជីពតើមានសំណូមពរអ្វីដើម្បីឲ្យស្ថានភាពនេះកុំដល់របត់មួយដែលត្រូវសហគមន៍អន្តរជាតិបិទគប់ការអនុគ្រោះពន្ធបាទចំពោះខ្ញុំផ្ទាល់ខ្ញុំយល់ឃើញថាបើសិនជាខាងរដ្ឋាភិបាលឬក៏ខាងគណៈបកប្រឆាំងគណៈបកកាន់អំណាចអាចជែកគ្នាបានក្នុងក្របខ័ណ្ឌខ្មែរតែមួយដែលអាចជែកគ្នាដើម្បីបញ្ចប់នៅបញ្ហាទាំងអស់ហ្នឹងហើយឈានទៅរកការរៀបចំការដំណើរការស្រុកប្រទេសយើងបានប្រសើរឡើងវិញហើយមានស្ថិរភាពខ្ញុំគិតថាវាជារឿងមួយល្អមែនទែនហើយនៅស្រុកណាក៏ដូចស្រុកណានៅពេលដែលបញ្ហាបោះឆ្នោតឬក៏ថ្ងៃបោះឆ្នោតឬក៏ឆ្នាំបោះឆ្នោតកើតឡើងនោះគឺអ្នកបញ្ជាទិញតែមានការបារម្ភហើយដូចនេះហើយនៅក្នុងនេះក៏យើងក៏មានការបារម្ភផងដែរចំពោះការពិចារណារបស់សហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកយើងក៏មិនចង់ឲ្យឃើញសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកចាប់ផ្ដើមធ្វើអានឹងភ្លាមព្រោះគិតថាវាអាចនឹងប៉ះពាល់ទៅដល់កម្មករនឹងរាប់ម៉ឺនរាប់សែនអ្នកភ្លាមព្រោះជារឿងនយោបាយខ្ញុំគិតថាវាអាចតាំងវាអាចធូរទៅតាមស្ថានភាពទៅតាមឆន្ទៈអ្នកនយោបាយគេជែកគ្នាប៉ុន្តែរឿងបច្ចេកទេសរឿងការងារបើកាលណាមានការដកមានការដោះដូរហើយគឺថាវាប៉ះពាល់ផ្ទាល់ភ្លាមតែម្ដងបាទសូមអរគុណលោកអាត់ធុនដែលបានផ្ដល់ពេលវេលាឲ្យខ្ញុំបានសម្ភាសន៍បាទសូមជម្រាបលាបាទសូមជម្រាបលាបាទលោកនាងជាទីមេត្រីរដ្ឋាភិបាលគ្រោងបញ្ជូនស្ត្រីខ្មែរប្រមាណ300នាក់ទៅបម្រើការងារនៅតាមផ្ទះនៅក្នុងប្រទេសម៉ាឡេស៊ីជាថ្មីម្ដងទៀតនៅដើមឆ្នាំ2018បន្ទាប់ពីផ្អាក6ឆ្នាំក្រោយមានពលករខ្មែរមួយចំនួននឹងត្រូវបានថៅកែជនជាតិម៉ាឡេស៊ីវាយរំលោភបំពានកន្លងមកសារព័ត៌មានអនឡាញម៉ាឡេស៊ីបានឲ្យដឹងកាលពីថ្ងៃទី30ខែវិច្ឆិកាថាកម្ពុជានឹងបញ្ជូនពលករខ្មែរចាប់ពីខែមីនាឆ្នាំ2018ខាងមុខនេះបន្ទាប់ពីរដ្ឋាភិបាលប្រទេសទាំងពីរបានបន្តអនុសារណៈយោគយល់គ្នាស្ដីពីការជ្រើសរើសនិងប្រើប្រាស់ពលករការងារបម្រើតាមផ្ទះឡើងវិញ
ស្ត្រីខ្មែរទាំង300នាក់នោះនឹងត្រូវទៅធ្វើការជាអ្នកបម្រើនៅតាមផ្ទះរបស់ជនជាតិម៉ាឡេស៊ីដែលមានការងារស្នូលដូចជាមើលថែចាស់ជរាកូនក្មេងបោសជូតផ្ទះលាងឡានបោកគក់ខោអាវនិងការងារផ្សេងៗមួយចំនួនទៀតប្រធានផ្នែកស្ត្រីនិងកុមាររបស់សមាគមអាត់ហុកអ្នកស្រីឆនសុគន្ធាជំរុញឲ្យរដ្ឋាភិបាលត្រូវតែពិនិត្យមើលលក្ខខណ្ឌឲ្យម៉ត់ចត់ដូចជាសុខុមាលភាពរបស់កម្មការិនីពិនិត្យមើលលើទីភ្នាក់ងារដែលបញ្ជូនពលករនោះថាតើពួកគេគោរពកិច្ចព្រមព្រៀងដែរឬទេនិងតាមដានអំពីសុខទុក្ខរបស់ពលករឲ្យបានជាប់ជាប្រចាំទន្ទឹមគ្នានេះរដ្ឋាភិបាលក៏គួរតែបណ្ដុះបណ្ដាលជំនាញមេផ្ទះនិងរបៀបរៀបតាក់ទងនឹងការយល់ដឹងអំពីទំនៀមទម្លាប់នៃប្រទេសម៉ាឡេស៊ីជាដើមផងដែរកម្ពុជាបានផ្អាកបញ្ជូនពលករបម្រើការងារតាមផ្ទះទៅប្រទេសម៉ាឡេស៊ីតាំងតែពីឆ្នាំ2011មកម្លេះក្រោមហេតុផលថាមានពលករមួយចំនួនត្រូវបានថៅកែធ្វើទរណកម្មវាយធ្វើបាបនិងរំលោភបំពានរហូតដល់មានអ្នកខ្លះស្លាប់អ្នកខ្លះធ្លាក់ខ្លួនពិការនិងអ្នកខ្លះទៀតក្លាយទៅជាមនុស្សបាត់បង់ស្មារតីគ្មានប្រាក់កម្រៃត្រឡប់មកប្រទេសកំណើតវិញជាដើមបាទលោកនាងជាទីមេត្រីលោកនាងកំពុងតែទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយផ្ទាល់ចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសមាជិកក្រុមប្រឹក្សាឃុំព្រែកជីគណៈបកប្រឆាំងសម្ដែងក្តីបារម្ភដោយសង្ស័យថាមន្ត្រីប៉ូលីសស្រុករកការីមានគម្រោងគម្រាមកំហែងលោកដើម្បីអូសទាញឲ្យចុះចូលគណៈបកប្រជាជនកម្ពុជាលោកច័កវូឲ្យអាស៊ីសេរីដឹងថាប៉ូលីសឃុំព្រែកជីបានបញ្ជូនលិខិតអញ្ជើញឲ្យពួកគាត់ចូលទៅពិភាក្សារឿងផ្ទាល់ខ្លួនចំនួន2លើកមកហើយដោយលិខិតចុងក្រោយនេះគឺតម្រូវឲ្យសមាជិកក្រុមប្រឹក្សាឃុំបកប្រឆាំងចំនួន5នាក់ទៅជួបពិភាក្សានៅប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំព្រែកជីនៅថ្ងៃទី1ខែធ្នូក៏ប៉ុន្តែលោកថាពួកគាត់មិនចូលជួបពិភាក្សាតាមការអញ្ជើញរបស់ប៉ូលីសនោះទេព្រោះមិនចង់ប្រឈមមុខជាមួយសមត្ថកិច្ចដោយសារតែពួកគាត់ប្រកាន់ជំហរមិនទៅចោះចូលជាមួយគណៈបកកណ្ដាលអំណាចជាដាច់ខាតនាយកប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំព្រែកជីកលោកវ៉ាន់សុកវ៉ានបានអះអាងយ៉ាងខ្លីថាការអញ្ជើញនេះធ្វើឡើងតាមបញ្ជារបស់មន្ត្រីថ្នាក់លើសមាជិកក្រុមប្រឹក្សាឃុំព្រែកជីកនិងសាច់ញាតិដែលរត់គេចខ្លួនទាំង6នាក់រួមមានមេឃុំព្រែកជីកជំទប់ទី1ឃុំសមាជិកក្រុមប្រឹក្សាឃុំនិងភរិយាមេឃុំព្រែកជីកហើយពួកគាត់កំពុងតែស្វែងរកទីកន្លែងលាក់ខ្លួនដើម្បីសុវត្ថិភាពមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកខេត្តបាត់ដំបងលោកយិនមេងលីយល់ឃើញថាបើត្រឹមតែពិភាក្សារឿងផ្ទាល់ខ្លួនប៉ូលីសអាចជជែកតាមទូរស័ព្ទឬទៅជួបសមាជិកក្រុមប្រឹក្សាដល់ផ្ទះដោយមិនចាំបាច់មានលិខិតកោះហៅពួកគាត់ឲ្យទៅជួបនៅប៉ុស្តិ៍ប៉ូលីសទេពីព្រោះពុំមែនជាការងាររដ្ឋបាលនោះឡើយលោកយិនមេងលីបន្ថែមទៀតថាប្រសិនបើប៉ូលីសចេញលិខិតអញ្ជើញសមាជិកក្រុមប្រឹក្សាឃុំរបស់បកប្រឆាំងទាំងនោះទៅបញ្ចុះបញ្ចូលលួងលោមដើម្បីអូសទាញពួកគាត់ឲ្យចុះចូលគណៈបកប្រជាជនកម្ពុជាវាជាអំពើខុសច្បាប់ពីព្រោះប៉ូលីសគឺជាមន្ត្រីរាជការរបស់រដ្ឋមិនមែនត្រូវយកតួនាទីនឹងទៅបំពេញការងារបម្រើឲ្យគណៈបកនយោបាយនោះទេបាទលោកនាងជាទីមេត្រីចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញមិនទាន់សម្រេចថាតើឲ្យអតីតបុគ្គលិកវិទ្យុអាស៊ីសេរី2រូបនៅក្រៅឃុំឬក៏បន្តឃុំខ្លួននៅឡើយទេមេធាវីការពារក្តីឲ្យអតីតបុគ្គលិកអាស៊ីសេរីគឺលោកកែវវណ្ណីបានឲ្យអាស៊ីសេរីដឹងនៅថ្ងៃទី1ខែធ្នូថាចៅក្រមស៊ើបសួរមិនទាន់ឆ្លើយតបយ៉ាងណាចំពោះការស្នើសុំរបស់លោកនៅឡើយទេលោកមេធាវីកែវវណ្ណីក៏បានដាក់ពាក្យស្នើសុំឲ្យតុលាការដោះលែងកូនក្តីរបស់លោកឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្នកាលពីថ្ងៃទី27ខែវិច្ឆិកាបើទោះបីជាចៅក្រមស៊ើបសួរមិនទាន់សម្រេចយ៉ាងណាចំពោះការស្នើសុំនេះក៏ប៉ុន្តែលោកមេធាវីបានអះអាងថាគ្មានហេតុផលចាំបាច់ណាមួយដែលចៅក្រមស៊ើបសួរត្រូវបន្តឃុំខ្លួនកូនក្តីលោកតតែសោះដោយហេតុថាកូនក្តីរបស់លោកទាំងពីរមានទីលំនៅច្បាស់លាស់លោកអះអាងថាកូនក្តីរបស់លោកនៅក្រៅឃុំក៏មិនបង្កផលប៉ះពាល់ដល់សណ្ដាប់ធ្នាប់សាធារណៈឬក៏ឲ្យមានការច្របូកច្របល់អ្វីនៅក្នុងសង្គមនោះដែរលោកមេធាវីបញ្ជាក់បន្ថែមថាជាគោលការណ៍ច្បាប់ជនត្រូវចោទត្រូវតែមានសេរីភាពលោកមេធាវីកែវវណ្ណីក៏បានអះអាងទៀតថាកូនក្រីរបស់លោកមិនបានប្រព្រឹត្តដោយការចោទប្រកាន់របស់តុលាការនោះឡើយហើយក៏បានបន្តថាអង្គហេតុនេះគ្មានធាតុផ្សំបទល្មើសគ្រប់គ្រាន់ដើម្បីធ្វើការចោទប្រកាន់លើកូនក្តីរបស់លោកទេលោកមេធាវីក៏បានបញ្ជាក់ថានៅថ្ងៃទី1ធ្នូនេះគឺបានទៅជួបកូនក្តីទាំងពីររបស់លោកនៅឯពន្ធនាគារព្រៃសរលោកបានឲ្យដឹងទៀតថាកូនក្តីទាំងពីររបស់លោកមានសុខភាពល្អធម្មតាមិនមានជំងឺដង្កាត់អ្វីនោះទេហើយក៏បញ្ជាក់ថាកូនក្តីទាំងពីររបស់លោកបានស្នើសុំជួបរូបលោកក្នុងមួយសប្តាហ៍ឲ្យបានមួយដងដែរដើម្បីឲ្យពួកគាត់មានភាពកក់ក្ដៅលោកក៏បានឲ្យដឹងទៀតថាកូនក្តីទាំងពីររបស់លោកត្រូវមន្ត្រីពន្ធនាគារនឹងឃុំខ្លួននៅក្នុងអគារមួយជាមួយគ្នាប៉ុន្តែនៅបន្ទប់ផ្សេងគ្នាទៅវិញទេលោកអ៊ុនឈិននិងលោកយាងសុជាមេតាឬហៅក្រៅថាយាងសុធារិននោះត្រូវបានចៅក្រមស៊ើបសួរនៃសាលាដំបងរាជធានីភ្នំពេញ
បានបង្គាប់ឲ្យសមត្ថកិច្ចនាំខ្លួនទៅឃុំខ្លួនបណ្ដោះអាសន្ននៅពន្ធនាគារព្រៃសរកាលពីថ្ងៃទី14ខែ18ខែវិច្ឆិកាបាទអ្នកទាំងពីរត្រូវបានតំណាងអัยការអមសារណបុរីរាជធានីភ្នំពេញចោទប្រកាន់ពីបទលួចផលិតព័ត៌មានបញ្ជូនមករាជធានី Washington តាមមាត្រា445នៃក្រមព្រហ្មទណ្ឌអ្នកទាំងពីរអាចប្រឈមមុខជាប់ពន្ធនាគារពី7ទៅ15ឆ្នាំលោកអ៊ុនឈិននិងលោកយាងសុជាមេតាត្រូវបានកម្លាំងនគរបាលក្រុងភ្នំពេញនឹងចាប់ខ្លួនកាលពីព្រលប់ថ្ងៃទី14ខែវិច្ឆិកានៅក្នុងផ្ទះសំណាក់ម៉ារ៉ាឌីជិតកូនស្ពានស្ទឹងមានជ័យក្រុងភ្នំពេញគឺនៅថ្ងៃអង្គារទី28ខែវិច្ឆិកាចូលថ្ងៃទី19ហើយដែលតុលាការបានឃុំខ្លួនអ្នកទាំងពីរនោះលើសនីតិវិធីបាទលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះយើងនឹងមានព័ត៌មានមកពីប្រទេសអូស្ត្រាលីឯណោះវិញបាទតកតងជាមួយនឹងស្ថានភាពនយោបាយក៏ដូចជារលកនៃការតវ៉ារបស់ពលរដ្ឋសហគមន៍ខ្មែរនៅឯក្រៅប្រទេសតាំងពីទីក្រុង Lowell រដ្ឋ Massachusetts ធ្លាក់ដល់ប្រទេសកាណាដាទីក្រុងប៉ារីប្រទេសបារាំងឥឡូវនេះគឺដល់ប្រទេសអូស្ត្រាលីយើងនឹងសម្ភាសជាមួយនឹងលោកយូហនបាទជាយូហនស្ដីពីបាតកម្មនៅប្រទេសអូស្ត្រាលីដែលទាមទារឲ្យដោះលែងលោកកឹមសុខានិងលក្ខខណ្ឌដទៃទៀតបាទសូមជម្រាបសួរលោកជាយូហនបាទអាឡូបាទសូមជម្រាបសួរបាទលោកពូយើងកំពុងតែមានបញ្ហាបច្ចេកទេសយើងនឹងព្យាយាមតាក់ទងលោកពូជាយូហនដើម្បីឲ្យបានឮបាទលោកពូជាយូហនឮខ្ញុំទេបាទសូមអធិស្ឋានផងដែរដោយសារតែប្រហែលជាយើងកំពុងតែមានបញ្ហាបច្ចេកទេសបន្តិចយើងនឹងព្យាយាមតាក់ទងលោកជាយូហនបន្តទៅទៀតដើម្បីបានដឹងព័ត៌មានលម្អិតពីរឿងធ្វើបាតកម្មនៅប្រទេសអូស្ត្រាលីឥឡូវយើងមានព័ត៌មានថ្មីមួយទៀតតាក់ទងជាមួយនឹងស្ថាប័នអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកឲ្យដឹងថាយ៉ាងហោចណាស់មានមនុស្សប្រមាណ 1000 នាក់ដែលបានស្លាប់និងជាង 4 នាក់ទៀតរងរបួសនៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍គិតមកត្រឹមរយៈពេល10ខែឆ្នាំ2017នេះរបាយការណ៍របស់អនុគណៈកម្មការត្រួតពិនិត្យការងារអនុវត្តច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកឲ្យដឹងថារយៈពេល10ខែឆ្នាំ2017នេះអត្រានៃគ្រោះថ្នាក់ចរាចរណ៍បានថយចុះតែ1% ប៉ុណ្ណោះបើប្រៀបធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2016របាយការណ៍ដដែលបង្ហាញថានៅចន្លោះពីខែមករាដល់ខែតុលាគ្រោះថ្នាក់ចរាចរណ៍ថយចុះក៏ប៉ុន្តែចំនួនអ្នកស្លាប់កើនឡើង 3% រីឯអ្នករបួសថយចុះ 18% ការបើកបរក្នុងល្បឿនលើសកំណត់គឺជាមូលហេតុចម្បងដែលបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍ពលគឺមានរហូតដល់ទៅ 36% រីឯបញ្ហាផ្សេងទៀតរួមមានការមិនគោរពសិទ្ធិគ្នា 16% វ៉ាប្រជែងគ្នាមាន 11% គ្រោះថ្នាក់ក្នុងពេលស្រវឹងមាន 10% និងមានបញ្ហាជាច្រើនផ្សេងទៀតបាទលោកនាងជាទីមេត្រីលោកនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាមានិតបង់ក្លាដេសអ្នកស្រី Sheikh Hasina នឹងដឹកនាំគណៈប្រតិភូមកបំពេញទស្សនកិច្ចជាផ្លូវការនៅកម្ពុជាពីថ្ងៃទី3ដល់ថ្ងៃទី5ខែធ្នូខាងមុខនេះសេចក្តីជូនដំណឹងរបស់ក្រសួងការបរទេសកម្ពុជាដែលចេញផ្សាយកាលពីថ្ងៃទី30ខែវិច្ឆិកាឲ្យដឹងថាអ្នកស្រី Sheikh Hasina នឹងចូលគាល់ព្រះមហាក្សត្របរិជាណាចក្រកម្ពុជាហើយនឹងជួបដាច់ដោយឡែកជាមួយនឹងលោកហេងសំរិនផងដែរបាទដែលលោកហេងសំរិនគឺជាប្រធានរដ្ឋសភាហើយក៏ជួបនឹងលោកសាយឈុំប្រធានព្រឹទ្ធសភានៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសបង់ក្លាដេសដែលឲ្យដឹងថាអ្នកស្រីហាស៊ីណានឹងជួបដៃគូសន្ទនាទ្វេភាគីជាមួយនឹងលោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅក្នុងពិធីចុះហត្ថលេខាលើឯកសារសហប្រតិបត្តិការមួយចំនួនហើយនាយរដ្ឋមន្ត្រីទាំងពីរនឹងធ្វើការប្រកាសរួមគ្នាមួយបន្ទាប់ពីបញ្ចប់ការចរចានៅក្នុងអំឡុងពេលទស្សនកិច្ចនៅក្នុងប្រទេសកម្ពុជានេះអ្នកស្រីតំណាងឲ្យប្រទេសបង់ក្លាដេសក៏មានគម្រោងទៅគោរពវិញ្ញាណក្ខន្ធអតីតព្រះមហាក្សត្រកម្ពុជាព្រះបាទសម្ដេចព្រះនរោត្តមសីហនុនឹងចូលរួមជាអធិបតីក្នុងកិច្ចសន្ទនាធុរកិច្ចដែលរៀបចំដោយសភាពាណិជ្ជកម្មកម្ពុជាផងដែរកាលពីដើមខែសីហារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មកម្ពុជាលោកប៉ានសូសាក់បានចុះអនុសារណៈយោគយល់គ្នាមួយជាមួយរដ្ឋមន្ត្រីក្រសួងស្បៀងអាហាររបស់បង់ក្លាដេសទទួលទិញនិងលក់អង្ករឲ្យបាន1លានតោនក្នុងរយៈពេល5ឆ្នាំពលគឺពីឆ្នាំ2017ដល់ឆ្នាំ2022បាទលោកនាងជាទីមេត្រីឥឡូវនេះយើងបានភ្ជាប់ខ្សែទូរស័ព្ទជាមួយនឹងលោកជាយូហនបានវិញហើយខ្ញុំនឹងជម្រាបសួរលោកតែម្ដងដើម្បីកុំឲ្យខាតពេលយូរបាទសូមជម្រាបសួរលោកពូជាយូហនបាទសូមជម្រាបសួរនេះបាទលោកពូបាតកម្មនៅអូស្ត្រាលីនេះគឺគ្រោងនឹងធ្វើទំហំប៉ុណ្ណាធ្វើនៅកន្លែងណាហើយបំណងធំគឺអ្វីខ្លះបាទ
ទេសកម្ពុជាយើងសប្តាហ៍ហ្នឹងមានការតាមតាមឡាយចាប់តាំងពីការចាប់លោកគំសខាដែលជាប្រធានគណៈបព្វជិតាំងនឹងយកប្រដាក់គុំហើយនឹងរហូតដល់ការរំលាយគណៈបព្វសង្គ្រោះជាតិហើយគឺរំលាយតំណាងរាស្ត្រចំនួន55នៅរដ្ឋសភានឹងចោលគឺយកតំណាងរាស្ត្រទី1របស់គេនឹងយកមកដាក់ចំនួនវិញឃើញគឺអយុធធម៌នៅគឺយើងកាន់តែខ្លាំងឡើងដូច្នេះបានខ្ញុំបានខ្ញុំថាយើងត្រូវតែធ្វើយ៉ាងម៉េចដើម្បីឲ្យរដ្ឋាភិបាលនៅប្រទេសកម្ពុជាហ្នឹងគឺដោះលែងគណៈបព្វប្រឆាំងគឺលោកគឹមសុខាហើយទី2សូមឲ្យគោរពនៅសន្ធិសញ្ញាទីក្រុងប៉ារីសថ្ងៃទី$23ឆ្នាំ1991បាទអញ្ចឹងហើយបានសហព័ន្ធខ្មែរអូស្ត្រាលីដែលមានសាខានៅតាមរដ្ឋនានាហ្នឹងដូចជានៅរដ្ឋវីកតូរីនៅរដ្ឋស៊ីដនីនៅញូហ្សាស្វែលហើយនៅខាងរដ្ឋខាងអនដឡែតយើងនឹងបងគ្នាធ្វើបដកម្មបាទបដកម្មហ្នឹងគឺយើងនឹងធ្វើនៅព្រឹកថ្ងៃអង្គារទី5ខែ12នេះយើងជួបជុំគ្នានៅមុខសភាសហព័ន្ធអូស្ត្រាលីនៅខេមរ៉ាហ្នឹងគឺដោយក្រុមអង្គការនីមួយៗដែលចេញមកពីរដ្ឋទាំង3ហ្នឹងគឺមកជួបជុំគ្នានៅទីនោះហើយទាំងការជួបជុំគ្នាហ្នឹងគឺថាចាក់ពីម៉ោង10ទៅបាទខ្ញុំថាមានគ្នាប្រហែលជាយ៉ាងតិចណាស់ក៏ពី200ទៅ300នាក់ដែរបានចូលរួមពីព្រោះខាងអន្តរជាតិក៏គេមកបាសហើយខាងស៊ីដនីគេអាចបានដល់ច្រើនហើយនៅកាមេរ៉ាក៏មានចេញមកដែរហើយខាងឯ4នេះមានចេញទៅមកបាសដែរហើយមានបដកម្មខ្លះគឺជិះតហោះទៅដាក់មានរូបសម្បត្តិស្បែកឬដែលទៅទៀតហ្នឹងដែលមានជិះតហោះទៅផងដែរបាទលោកពូជាយូហនតាមពិតទៅពលរដ្ឋសហគមន៍ខ្មែរនៅអូស្ត្រាលីហ្នឹងគឺធ្វើបាតកម្មច្រើនលើកច្រើនគ្រាដែរហើយតាំងតែពីដំណឹងនៃការរំលាយគណៈបកសង្គ្រោះជាតិត្រូវបានលោកនាយករដ្ឋមន្ត្រីប្រកោកប្រកាសម្ដងជា2ដងតាំងពីលោកកឹមសុខាត្រូវបានចាប់ខ្លួនតាំងពីខែកញ្ញាមកប៉ុន្តែរហូតតាំងពីនឹងមកជាចុងក្រោយគឺលោកហ៊ុនសែននៅតែសម្រេចបំណងប្រាថ្នារំលាយគណៈបកសង្គ្រោះជាតិបានដដែលតើបាតកម្មថ្ងៃនេះហើយនឹងបាតកម្មថ្ងៃមុនវាមានប្រសិទ្ធភាពអ្វីខ្លះការរំពឹងទុកថានឹងបានលទ្ធផលនោះបាទពេលលើកនេះគឺថាយើងទៅជួបជាមួយនឹងសភាសហព័ន្ធតែម្ដងបាទពីព្រោះលើកមុនហ្នឹងគឺថាយើងបានជួបជាមួយសភាសហព័ន្ធដែរក៏ប៉ុន្តែយើងធ្វើតែនៅរដ្ឋរបស់យើងគឺនៅរដ្ឋវីកតូរីធ្វើនៅមុខស្ពេនបែថហូជាដើមឃើញថាយើងមិនបានទៅជួបជាមួយនឹងដូចជាខាងសមាជិកសភានៅកន្លែងរដ្ឋសភារបស់ខាងសហព័ន្ធហ្នឹងទេណាអញ្ចឹងហើយបានតែលើកនេះយើងទៅហ្នឹងគឺយើងក៏មានកម្រោងការនឹងសម្ជួបជាមួយលោករដ្ឋមន្ត្រីក្រសួងការបរទេសជាលីប៊ីសុបដើម្បីសុំធ្វើការដើម្បីទៅជជែកជាមួយគ្នានឹងធ្វើការតវ៉ាធ្វើយ៉ាងម៉េចឲ្យជាយកចិត្តទុកដាក់ពីរឿងកម្ពុជាដូចជាលោកជាគំហើយថាប្រទេសអូស្ត្រាលីនេះគឺថាគេពីដើមមកគឺជាតែងតែថ្នាក់ថ្នូរមានទំនាក់ទំនងល្អជាមួយរដ្ឋាភិបាលនៅប្រទេសកម្ពុជាដោយសារគេនឹងបានផលប្រយោជន៍ក្នុងការដឹកជញ្ជូនខ្លួនទៅធ្វើដំណើរតាមទោសនេះឲ្យទៅនៅប្រទេសកម្ពុជាហើយគេហ៊ានចំណាយមួយដល់$50 លានដើម្បីថាបើសិនជាអ្នកជញ្ជូនខ្លួនទាំងអស់ហ្នឹងគឺសុខចិត្តតែនៅប្រទេសកម្ពុជាហ្នឹងគឺនឹងឲ្យលុយជាជំនួយដល់រដ្ឋាភិបាលអូស្ត្រាលីខ្មែរបាទតែប៉ុន្តែចំពោះជនជាតិខ្លួននឹងចូលតែនៅប្រទេសកម្ពុជាហ្នឹងគឺមានតែ4នាក់ចិត្តទៅចុះទៅបាទ
trong một lẽ nó ngay lẽ cái sắp chụp rất cái sân tận lọc ở cái với phải nói phải còn lẽ đấy bà là phu nhóm xong mà chia sẻ nhóm xong cắt riêng chôn phía luôn tại sầm nuôi trong cày rồi bác nhóm trong chủng riêng xua phía riêng tá ការធ្វើបាតកម្មនេះដោយប្រជាពលរដ្ឋខ្មែរដូចនៅប្រទេសកាណាដាអីនេះគឺចង់ឲ្យរដ្ឋាភិបាលប្រទេសរបស់ខ្លួននឹងដាក់សម្ពាធដូចជាដាក់ទណ្ឌកម្មផ្នែកខាងបទិដ្ឋាការឬក៏រឿងសេដ្ឋកិច្ចអីតើបំណងនៃបាតកម្មហ្នឹងធ្វើដូច្នេះឬក៏គ្រាន់តែជួបជាមួយនឹងមន្ត្រីបរទេសរបស់ប្រទេសអូស្ត្រាលីនឹងគឺថាយើងនិយាយទៅលើនេះគឺយើងបានធ្វើសម្ដៅមួយគឺថាឲ្យគេបាត់តថាការចំពោះមន្ត្រីរបស់ខាងគណៈបក CPP ហ្នឹងគឺជាមានដោយសារមន្ត្រីអាហ្នឹងគឺជាមន្ត្រីពុករលួយហើយតែងតែយកលុយជាច្រើនយកមកលៀងនៅយកមកទឹកនៅក្នុងប្រទេសអូស្ត្រាលីនេះដោយសារប្រទេសអូស្ត្រាលីជាប្រទេសមួយនៅជិតនឹងប្រទេសកម្ពុជាជាដើមហ្នឹងយើងនឹងសូមធ្វើយ៉ាងម៉េចទាមទារសូមឲ្យមន្ត្រីអស់ហ្នឹងចូលមកប្រទេសអូស្ត្រាលីទី1ហើយទី2សូមគឺក្នុងការបង្កទ្រព្យសម្បត្តិរបស់អ្នករបស់បាទហើយទី2គឺថាសូមធ្វើយ៉ាងម៉េចកុំឲ្យអ្នកហ្នឹងគឺថាចូលមកប្រទេសអូស្ត្រាលីទៀតបាទអរគុណលោកពូជាយហនដែលបានផ្ដល់បទសម្ភាសន៍ទាំងរំលងអាត្រៀតបែបនេះបាទសូមជម្រាបលាត្រឹមប៉ុណ្ណេះសិនបាទសូមជម្រាបបាទបាទលោកនាងជាទីមេត្រីលោកនាងទៅបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយផ្ទាល់ចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទមូណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា